សោមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅចៃក ேன் នៅមិនស្ងៀមចេញមកបញ្ជាក់ច្បាស់ច្បាស់បែបនេះក្រោយមានអ្នកនយាយថាអ្នកនាងសម្ដែងរឿងបុគ្គលិកត្រូវគេជួលក្នុងតម្លៃ2500ដុល្លារឲ្យយកខោលីអូទៅដាក់ក្នុងបន្ទប់រហូតធ្វើឲ្យស្វាមីរបស់អ្នកនាងត្រូវបាត់បង់ជីវិតដោយដែលប្រិយមិត្តបានជ្រាបហៅថាកាលពីថ្ងៃទី5ខែមិថុនាកន្លងទៅចៃក ேன் បានធ្វើការ Live វីដេអូរៀបរាប់ពីមូលហេតុនៅពីក្រោយការឆ្លាប់បាត់បង់ជីវិតរបស់លោកសំករណនាដែលជាស្វាមី ស្វាមីធ្វើឲ្យមហាជនអ្នកលេងមណ្ណាញសង្គមផ្ទុះការភ្ញាក់បាល់និងព្រួយសម្បោគ្រប់គ្របគ្របគ្នាបន្ទាប់លើអ្នកនាងនិយាយថាការបាត់បង់ជីវិតរបស់ស្វាមីគឺមិនមែនបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ទាំងស្រុងនោះទេប៉ុន្តែគឺមានគេលេងផ្ល렁ងឹតធ្វើអំពើដាក់លោកផងដែរនៅក្នុងការ lain នោះចែកគេបាននិយាយពីរឿងរាវអ្នកស្ម័នមិនដាល់ជាច្រើនថាពេលដែលស្វាមីអ្នកនាងស្លាប់ទៅអ្នកនាងបិណ្ឌដឹងលេខកោតកង់ធនាគារក្នុងទូរស័ព្ទនិងលេខកោតទូដាច់របស់ស្វាមីទេប៉ុន្តែនៅ ដែលអ្នកនាងបានបួងសួងសុំទៅកាន់ស្วามបៃភ្លៀមនោះនាងក៏អាចបើកបានអ្នកនាងបន្តថាក្រៃពីបើកលេខកូតកង់ធននីកាក្នុងទូរស័ព្ទនិងកូតទូដាច់របស់ស្วามីបានហើយចៃដនភ្លៀមនោះទូរស័ព្ទរបស់ស្วามីរបស់អ្នកនាងមួយទៀតបានរោឡើងដែលធ្វើឲ្យអ្នកនាងទៅយកកោប្រតិះឃើញថងមួយដែលពេញទៅដោយលីអូចាស់ចាស់ជាច្រើននៅពីខាងក្រៅទូរស័ព្ទហើយទូរស័ព្ទនោះគឺត្រូវបានលីអូទាំងនោះនៅបាំងពីលើហើយអ្នកដែរយករបស់มันល្អទាំងនេះ ដាក់នៅក្នុងបន្តព្វស្วามីរបស់នាងគឺជាមនុស្សចិត្តក្លួនពលគឺជាបុកកលឹកនៅក្នុងហាងដែលរូបគេបានសារភាពថាមានអ្នកជួលឲ្យលុយ2500ដុល្លារហើយគោបំណងរបស់គេគឺចង់បំផ្លាញចែកេននិងគ្រូសាតាមការលេងផ្ល렁កងិននៅក្នុងថ្ងៃនោះដែរចែកេនបានបង្ខំសារីបររអំពីការជឿចាំដែលត្រូវបាត់បង់ស្วามីហើយត្រូវបានបុកកលឹកចិត្តក្លួនបត់ថែមទៀតថាខ្ញុំមិនអីទេគ្រាន់តែមានអារម្មណ៍ថាខ្លួនឯងអន់ຕົកសាត់ក្រពើក្នុងផ្ទះឡើងប្តីខ្ញុំស្លាប់ ភៀមស្រ័យស្បាច់ហៅជើងធូបប្តីខ្ញុំដល់ផ្ទះភ្លៀមគ្រប់យ៉ាងឲ្យដឹងខ្ទេចទាំងអស់ប្តីដល់សែនល្អគ្រឹះដាសែននឹងមុំរបស់អូនទុកពេលឲ្យអូនតិចណាអូននឹងក្រោកឈូដោយដែលយើងធ្លាប់សន្យាគឺរឹងមុំដោយដៃប៉ុន្តែការលើកឡើងរបស់ចែកគេនហាក់មានមនុស្សមួយចំនួនមិនជឿដោយគិតថាអ្នកនាងសម្ដែងចាក់ដើមរហូតមកដល់ថ្ងៃទី7ម្សិលមិញស្រាប់តែចែកគេនបានបង្ហោះវីដេអូមួយបន្ថែមទៀតដែលបញ្ជាក់ច្បាស់ច្បាស់ថានោះមិនមែនជាការសម្ដែងទេដោយអ្នកនាងថែមទាំង បានហៅប៉ូលីសមកជួយដឹងលឺបណ្ដៃបកកលឹករូបនោះចេញពីហាងរបស់ខ្លួនផងដែរក្នុងនោះដែរចែកកេនក៏បានសរសេរសំណេរមួយរៀបរាប់បែបនេះផងដែរថាគាត់មិនចង់ចាប់ខ្ញុំកំដរបានមិនឲ្យអ្នកតែស្គតនឹងថាពួកខ្ញុំសំដែងបាប់មាន